អូខុងឯងឆាប់យកសេះរបស់លោកគ្រូទៅវាយដូរយកឡាន Ion ភ្លាមព្រោះគ្រូឮថាគេមាន promotion ត្រឹមតែ111ថ្ងៃទេហើយមានឱកាសឈ្នះឡានមួយទៀតឯងបើទៅយឺតផុត promotion ណាគ្រូនឹងឲ្យឯងឡើងភ្នំភូគូវិញហើយអើយមិនដឹងថាទីតាំងនៅកន្លែងណាផងលោកគ្រូចេះតែឲ្យមកឥឡូវវិញផ្លូវបាត់ហើយមានតែប្រើសិលហើយមើលទៅអានៅមុខខ្ញុំអីតានៅជាប់ផ្លូវធំទៀតស្រួលរកសោះ លបងខ្ញុំសូមផ្ញើនាគសមួយផ្លែតបាទកូននាគសឯងចាំមួយផ្លែតណាយើងចូលក្នុងតែមួយផ្លែតទេយីបិសាចឯងហ៊ានរារាំងផ្លូវយើងផងហ៎អីក៏ចម្លែកម្លេះនៅភ្នំភូគូក៏មិនចម្លែកដល់ថ្នាក់នឹងដែរ ជំរាបសួរលោកបងអ៊ូខុងថ្ងៃនេះចម្លងធរកាត់ប្រទេសកម្ពុជាមែនបងចេញចូលសិនរួមមក Ion យើងសិនមកបង មនុស្សលោកអីក៏ស្អាតម្លេះស្អាតដូចទេពធីតាអីយ៉ាសត្វអីក៏ចម្លែកម្លេះ អត់ទេលោកបងអ៊ូខុងនេះគឺជារថយន្តទំនើប Ion និង Haptic តាមពិតខ្ញុំមកត្រូវកន្លែងហើយតានេះលោកគ្រូបានប្រាប់ឲ្យខ្ញុំមកឲ្យទាន់ promotion គេហើយលោកគ្រូបានប្រាប់ឲ្យខ្ញុំយកសេះនោះមកដូរជាមួយនឹងឡានទាំងអស់នេះ ចំបងអ៊ូខុងហេតុអីបានលោកគ្រូបងដឹង promotion នឹងដែរ លោកគ្រូខ្ញុំក៏ចេះលេង Facebook ដែរ ចាលោកបងអ៊ូខុងឥឡូវនេះក្រុមហ៊ុន Ion កំពុងតែមាន promotion ទិញ Ion ឈ្នះ Ion promotion ហ្នឹងយើងធ្វើឡើងតែ111ថ្ងៃតែប៉ុណ្ណោះ promotion រង្វាន់ធំមានរថយន្ត Ion UT មួយគ្រឿងជាមួយនឹង iPad ចំនួន2រង្វាន់និងដំណើរកម្សាន្តទៅលេងក្រៅប្រទេសផងដែរបង iPad ស្អីដើរលេងស្អីបើខ្ញុំដើរចម្លងធម៌ពេញពិភពលោកហើយហ្នឹងខ្ញុំត្រូវការតែឡានមួយនេះទេ ចាបងឡានមួយគ្រឿងហ្នឹងត្រូវឆ្លងកាត់ការចាប់រង្វាន់មួយតង់ទេសិនតែខ្ញុំសង្ឃឹមថាឡានមួយគ្រឿងហ្នឹងនឹងបានទៅលោកបងអ៊ូខុងឯងចុះតែខ្ញុំប្រាប់ឲ្យហើយអត់មានលេងយុទ្ធសិលទេណា អញ្ចឹងក៏បានដែរខ្ញុំជិះឡានជាមួយលោកគ្រូរបស់ខ្ញុំយកទៅណាអស់ហើយខ្ញុំប្រាប់ឲ្យហើយខ្ញុំយកសេះមួយក្បាលនោះមកបដូរតើខ្ញុំគួរតែថែមប្រាក់ប្រមាណទៀត តាមពិតទៅក្រុមហ៊ុនអត់ទទួលកាត់ដូរសេះទេបងតែសម្រាប់លោកគ្រូខាងចេងខ្ញុំសុខចិត្តទទួលកាត់ដូរសេះមួយក្បាលនេះចុះប៉ុន្តែសម្រាប់បងប្អូនទាំងអស់គ្នាវិញបើសិនជាចង់បានរថយន្តថ្មីទាំងអស់នេះអាចយករថយន្តចាស់របស់បងប្អូនមកវាយដូរជាមួយនឹងក្រុមហ៊ុន Ion Cambodia បាន បើឡានច្រើនយ៉ាងនេះតើលោកគ្រូខ្ញុំពេញចិត្តមួយណាទៅ ខ្ញុំមកដឹងចិត្តលោកគ្រូបងច្បាស់គាត់ប្រកាសជាយករថយន្ត Ion i60 មួយគ្រឿងនេះហើយព្រោះរថយន្តហ្នឹងឥឡូវកំពុងតែ on trend ស្រាប់ផង អញ្ចឹងយកវាខ្ញុំមកខ្ញុំប្រញាប់ជូនលោកគ្រូខ្ញុំទៅចម្លងធម៌វិញ ចា OK បង ប្រាក់ដែលនៅសល់ចាំខ្ញុំបាញ់ឲ្យ។